បងប្អូនជាច្រើនដែលគាត់រអ៊ូថាមុខរបស់គាត់មុនមិនសូវមានជាប់ក៏មិនមានអាចរួយក៏មិនមានប៉ុន្តែស្បែកនៅតែអត់ស្អាតសោះស្បែកមើលទៅស្អាប់ស្លក់ផាត់ម្សៅអត់ចូលទេហើយពេលខ្លះផាត់ឡើងប្រផេះតែម្ដងស្បែកដូចមនុស្សឈឺមធ្យមងុំ20ឆ្នាំជាងទេប៉ុន្តែមុខឡើងចាស់ខំថែស្បែកដែរប៉ុន្តែនៅតែអត់បានស្បែកស្អាតសោះហើយចង់បានស្បែក glass skin ដូចកូរ៉េតែដឹងធ្វើមិនបានទៅសិនបើចង់បានស្បែកបែប glass skin វាពិបាកតិចប៉ុន្តែគ្រូនឹងចែក tip ខ្លីៗដើម្បីបងប្អូនទទួលបានស្បែកបែប healthy skin វិញ healthy skin ហ្នឹងមានន័យថាស្បែកដែលមានសុខភាពល្អមានជាតិទឹកគ្រប់គ្រាន់អត់មានជាំអត់មានមុនអត់មានខ្មៅស្អាតទី1បងប្អូនត្រូវជ្រើសរើសជាមួយនឹងសម្បូរលាងមុខដែលត្រូវទៅតាមប្រភេទស្បែកមុខរបស់យើងឧទាហរណ៍យើងមានស្បែកមុខប្រេងស្បែកមុខស្ងួតជាទៅបើសិនបើបងប្អូនមានស្បែកមុខប្រេងគ្រូ recommend ឲ្យលាងមួយថ្ងៃ2ដងប៉ុន្តែបើសិនបើយើងមានស្បែកមុខស្ងួត recommend ប្រើតែម្ដងក៏បានដែរសម្រាប់អ្នកដែល make up ក្រាស់ឬក៏គាត់ផាត់ម្សៅឲ្យច្រើនគួរតែដំណើរ cleansing តែមុខប្រគាត់ស្អាតកុំឲ្យស្ទះរញើសដែលបង្កទៅជាការឡើងមុននេះជាដើមលេបដល់សំណើមគឺយើងអាចលាបជាប្រចាំថ្ងៃដើម្បីផ្ដល់ជាតិទឹកទៅដល់ស្បែកដើម្បីឲ្យស្បែកយើងកុំឲ្យចាស់មុនអាយុឬក៏មានតុល្យភាពរបៀងជាតិប្រេងជាតិទឹកចំពោះលេបដល់សំណើមមិនមែនផ្ដោតលើតែអ្នកមកស្ងួតបានត្រូវប្រើទេគឺយើងប្រើបានទាំងពីរគឺត្រូវប្រើទាំងអ្នកស្បែកមុខស្ងួតទាំងស្បែកមុខប្រេងពីព្រោះលេបដល់សំណើមគឺលេដែលផ្ដល់ជាតិទឹកទៅដល់ស្បែកមិនមែនផ្ដល់ជាតិប្រេងទៅដល់ស្បែកទេចាំបងប្អូនខ្លះគាត់យល់ច្រឡំថាលេបដល់សំណើមលាបទៅនឹងធ្វើឲ្យមុខគាត់កាន់តែឡើងប្រេងខុសគ្នាដាច់មួយជាតិប្រេងមួយជាតិទឹកដូចគេថាលាបផ្ដល់សំណើមច្រើនពេកអាចធ្វើឲ្យស្ទះរញើសតាមពិតអត់ទៅគ្រូមិនមែនជាការពិតទេដែលលាបផ្ដល់សំណើមទៅធ្វើឲ្យស្ទះរញើសបើសិនបងប្អូនអត់លាបផ្ដល់សំណើមមុខបងប្អូននឹងងាយនឹងឡើងមុនស្ដាច់មុនកាមឬក៏ងាយនឹងស្ទះរញើសវិញចំពោះទីនេះទី3គឺការជ្រើសរើសជាមួយនឹងលេការពារកម្ដៅថ្ងៃយ៉ាងហោចណាស់មាន SPF ចាប់ពី50បូកហើយគួរតែលាបមួយថ្ងៃ2ដងចំពោះអ្នកដែលលាបលេការពារកម្ដៅថ្ងៃជាប្រចាំនិងអ្នកដែលមិនបានប្រើលេការពារកម្ដៅថ្ងៃសោះមុខគាត់នឹងខុសពីគ្នាតែម្ដងដោយសារអ្នកដែលប្រើលេការពារកម្ដៅថ្ងៃគឺមុខគាត់ភ្លឺថ្លាសហើយអត់មានបញ្ហាជាំឬក៏ឡើងងាយឡើងអាចរុយប៉ុន្តែអ្នកដែលមិនប្រើលេការពារកម្ដៅថ្ងៃមុខគាត់នឹងខ្មៅស្អាប់ងាយនឹងឡើងជាប់ងាយនឹងឡើងអាចរុយចុះក្រៅពីការថែស្បែកខ្លួនឯងមានវិធីផ្សេងដែលអាចធ្វើឲ្យស្បែករបស់យើងក្លូឬក៏ glass skin ស្តៀងនឹងកូរ៉េបានលឿនជាងនឹងអត់គឺការចាក់ meso skin booster ហ្នឹងមានន័យថាគឺជាការចាក់សារធាតុជំរុញទៅឲ្យកោសិកាស្បែកនៅក្នុង meso skin booster គឺមានសារធាតុចិញ្ចឹមល្អដែលស្បែកយើងត្រូវការអញ្ចឹងវាជួយឲ្យស្បែកយើងមានសភាពថ្លាភ្លឺមានសំណើមក្នុងរយៈពេលលឿនវ៉ាវអញ្ចឹងគ្រប់គ្នាសុទ្ធតែអាចធ្វើសេវាកម្មនឹងបានមែនទេគ្រូចំពោះ meso skin booster ហ្នឹងគឺអាចចាក់បានទាំងអ្នកដែលមានបញ្ហានិងអ្នកដែលពុំមានបញ្ហាសិនឧទាហរណ៍យើងអត់មានបញ្ហាស្បែកមុខទេគ្រាន់តែយើងចង់ឲ្យស្បែកយើងកាន់តែភ្លឺថ្លាកាន់តែស្អាតមានសំណើមយើងអាចមកទទួលសេវាកម្មនេះបានដូចគ្នាបើសិនបងប្អូនមានបញ្ហាជាប់អាចរុយខ្មៅស្អាប់ស្ងួតបងប្អូនអាចមកទទួលសេវាកម្ម meso skin booster នេះបានបន្ទាប់ពីយើងធ្វើការចាក់ហើយតើពេលណាបានយើងឃើញប្រសិទ្ធភាពទៅក្រោយចាក់ meso skin booster នេះហើយមួយសប្តាហ៍ដល់10ថ្ងៃក្រោយស្បែកបងប្អូននឹងមានសភាពភ្លឺថ្លាមានសំណើមដែលបងប្អូនអាចមើលឃើញដោយខ្លួនឯងតែម្ដងពីមុនបងប្អូនស្លាប់តែមានស្បែកស្ងួតស្បែកស្អាតមិនភ្លឺថ្លាបន្ទាប់ពីចាក់ហើយមួយសប្តាហ៍ទៅ10ថ្ងៃក្រោយបងប្អូននឹងសង្កេតឃើញខ្លួនឯងថាស្បែកមុខចាប់ផ្ដើមថ្លាភ្លឺមានសំណើមជាងមុនជាសារ5ផ្នែកចុងក្រោយបងប្អូនគួរតែជ្រើសរើសការថែទាំដោយលោកគ្រូនិយាយពីខាងលើទី1ការប្រើប្រាស់សាប៊ូលាងមុខឲ្យត្រូវតាមរបៀបស្បែកទី2ការប្រើប្រាស់លេផ្ដល់សំណើមទី3ការប្រើប្រាស់លេការពារកម្ដៅថ្ងៃជាប្រចាំហើយបើចង់ស្អាតក្នុងរយៈពេលខ្លីលឿនអាចទៅជួបលោកគ្រូផ្ទាល់នៅ Welcome Clinic ពីលោកគ្រូវុធា